សួស្តីអ្នកទាំងអស់គ្នាតោះយើងថ្ងៃនេះវីដេអូនេះខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាពីស្ទូនដែលខ្ញុំបានធ្វើជាបាគូអ៊ីហ្សាត់ហើយតើខ្ញុំចំណាយលុយអស់ប្រមាណណាអូខេឥឡូវយើងបូកអ្នកទាំងអស់គ្នាណាអូខេឥឡូវខ្ញុំបញ្ជាក់ត្រួសត្រាសតិចណាឥឡូវខ្ញុំអត់ទាន់រត់ IT មកចូលទេស្ទូននេះខ្ញុំទិញ500 gold អូខេ500 stone ខ្ញុំទិញ200 gold 200 gold អូខេ stone នេះខ្ញុំទិញ1000 gold អញ្ចឹងបាសេតនេះខ្ញុំអស់ gold ចំនួន1700 gold ណាបាសេតនេះណា gold ចំនួន1700 gold អូខេតោះទៀត stone out ខ្ញុំយកចូលរួចហើយអូខេ stone confuse នេះខ្ញុំទិញ500 gold stone slip ខ្ញុំទិញ350 gold អញ្ចឹង500 gold 350 gold ណាអឺ800 gold 800 gold stone នេះខ្ញុំទិញ1000ណាអញ្ចឹងវាអស់1800 gold ណាអញ្ចឹង1800 gold អូខេបន្តមកទៀត stone នេះ stone នេះខ្ញុំទិញថ្ងៃមុន900 gold stone នេះខ្ញុំទិញ2500 stone នេះទិញ500 gold អូខេអញ្ចឹងធនយ៉ាងនេះ stone count នេះគឺខ្ញុំអស់3900 gold អូខេបន្តមកទៀត stone នេះខ្ញុំទិញ1000 gold stone នេះខ្ញុំទិញ1000 gold ដែរចឹង stone នេះទិញ500 gold ចឹងពីរនេះគឺអស់2500 gold តោះមកយើងសរុបវាចឹងខ្ញុំសរុប stone ទាំងអស់ខ្ញុំទិញបុក item ទេសរុប stone ទាំងអស់អូខេអឺ1700 gold ដបងបូក1800 gold បូក3900 gold បូក2500 gold អញ្ចឹងអានេះទាំងអស់ហ្នឹងគឺយើងសរុបទៅអស់9900 gold ណាអញ្ចឹងមានថាមួយ set នេះអស់9900 gold អូខេអញ្ចឹង9900 gold មកតង់ឯណាហើយបន្តមកទៀតខ្ញុំធ្វើការដាក់ stone ណា stone លវ៉ែ7ដាក់អស់800 gold stone slip នេះដាក់អស់តិចដែរទេដាក់អស់ដូចជា60 gold stone medicine 50 gold អញ្ចឹង800 + 50 + 60ចឹងខ្ញុំបូកផងទៅ800 gold បូក50បូក6បូក60អូខេខ្ញុំញាត់អានេះមួយគឺអស់9000អស់9អស់9000អស់910 gold អូខេឥឡូវយើងຕົកមកតាំងទៀត910 gold ណាតោះឥឡូវយើងញុក stone បន្តទៀតតោះ stone ក្បាលម្ដងតោះអូខេញុក stone ក្បាលចូលម្ដងណាអឺសុំក្បាលយើងត្រូវការគូសេះអូខេយើងញាត់ stone ទៅហើយ number ខ្ញុំបូកទៅគឺ113អូខេត្រង់នឹងក្បាលនឹងតែម្ដងដោយសារខ្ញុំកាត់សេរីសរងវារួចហើយអូខេតោះញុក stone ចូល stone លបាយ7 stand C 800 gold អញ្ចឹង800 gold មកតាំងឯណាអូខេ stone នេះបានគូដាក់គូចូលមួយទៀត30 gold អញ្ចឹង830អឺយើងចាំមើលខ្ញុំសរុបទាំងអស់វាអស់ហ្មងអូខេ medicine គឺ10 gold អូខេអូខេអញ្ចឹងយើងអស់840 gold មកតាំងបន្តមកទៀតយើងមើល stone cow សង្ខោប្រហែលជាស៊ីនឹងធ្ងន់តិចសារលបាយ7 3 4គ្រាប់ណា1 2 3 stone cow អញ្ចឹងមុនយើងដាក់យើងសរុបវាសិនណា44បូក57 44
បូក57បូក9 number វាគឺ110ស្មើនឹងខោហ្នឹងណាអូខេហើយប្រភេទ stone ដែលយើងត្រូវប្រើគឺក្នុងខោគឺគូសេះសេះអូខេឥឡូវយើងដាក់ចូលបងប្អូនគ្នាណាតោះយើងធ្ងន់ធ្ងន់អាហ្នឹង150 goal អូខេ150 goal ទេណាអឺដំបងគេគូអូខេយើងដាក់គូតាមវាវាចង់បានអឺខ្ញុំធ្វើការសរុបទាំងអស់ឲ្យវាដឹងអស់ប្រមាណអាហ្នឹងយើងអត់ទាំងបូកបាគូចូលទេអូខេ stone ខោនេះអូខេ stone នេះធ្ងន់បន្តិចគឺ600 goal អញ្ចឹងមិញអឺ150 goal 600វា700 750 750បងនេះទៀតវា800អញ្ចឹងខោនេះយើងដាក់800ណាអូខេនេះសុន7គឺនេះសុនអូខេឥឡូវ goal ប៉ុណ្ណេះយើងដាក់គ្រាន់តែខ្ញុំធ្វើការ trade goal មកតិចទៀតសិនណាតោះអូខេឥឡូវយើងមាន goal បូកទៀតហើយអឺបន្តមកទៀតគឺអាវុធនេះគឺ number 114ចាប់វាដាក់មកក្រោមហើយមកទីដាក់មកក្រោមអស់មកនេះក៏លម្អ7ណាគិតថាវាប្រហែលជាអស់ច្រើន goal ដែរហើយយើងត្រូវមើលយើងដំបងឡាយយើងគួរតែដឹងថាអាវុធយើងលម្អបានអូខេ114 number 114អញ្ចឹងយើងបូក stone យើងវាគ្រប់អត់ណា62 62បូក41អូខេបូក11អូខេអញ្ចឹងវា114បូកវាស្មើគ្នាសិនចាំយើងចាប់ដាក់ stone អូខេអឺ stone ដំបងគេគឺយើងត្រូវការប្រើ stone គូគឺ stone ប្រភេទនេះបន្ទាប់មកទៀតគឺ event event មានថា event នោះមានថាអឺ all all មានថាសេះសេះអូខេយើងមកតាមរបៀបដាក់ចូល stone នេះស៊ីនឹងច្រើនបន្តិចអានេះ stone នេះ900 goal ណាអ្នកបងនេះ900 goal អូខេ900 goalstone critical C 300 goal ទៀតអញ្ចឹងវា1200 goal អូខេ1200 goal បន្តមកទៀតគឺ stone recover នេះបូក50ទៀត1250 goal អូខេ1250 goal អញ្ចឹងយើងនឹងធ្វើការសរុប stone តែបន្តពីយើងធ្វើហើយវាអស់ប្រមាណអូខេនេះអូខេយើងសរុបទាំងអស់គ្នាណាចាំមើលណាតោះអូខេអ្នកនរគ្នាឥឡូវខ្ញុំបិទបង្ហាញជាតារាងឲ្យអ្នកនរគ្នាមើលណាអូខេខ្ញុំដាក់ line នេះហ្មងទៅអូខេនេះឈឺជាតារាងនៃការធ្វើចាស់សំតោនេះគឺជាតារាងនៃការដែលខ្ញុំធ្វើមិញណានេះជាតម្លៃ stone ដែលខ្ញុំទិញសរុបមកគឺខ្ញុំអស់9000ជាងណាហើយយើងញាត់ stone អស់3000ជាងទៀតអញ្ចឹងយើងសរុបទៅអស់10000 goal ជាងហើយណា10000 goal ជាងហ្នឹងខ្ញុំអត់បូក item ដែលខ្ញុំទិញនេះទេគឺខ្ញុំអត់បូក item ទិញទេណាហើយនឹងយើងអត់ទាន់ចេញជាបាគូទេដូចសារនេះវាជាតម្លៃដែលយើងទិញ item នេះណាតែយើងទិញ stone ហើយនឹងញាត់ stone ចូលក្នុង item អញ្ចឹងវាអស់ប៉ុណ្ណឹង goal វាអស់10000 10700 goal ណាអស់13700 goal ហើយអញ្ចឹងគិតត្រួសត្រាសទៅវា50ដុល្លារបាត់ហើយក្រោយយើងទិញ stone ហើយទិញ item ដាក់ណាហើយយើងអត់ទាន់ធ្វើការចេញជាបាគូទេនៅទេនៅទាំងអស់ណាអូខេសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេហើយខ្ញុំពាក់ប៉ុណ្្នឹងសិនដោយសារខ្ញុំស្ទើរ goal ហើយ goal ខ្ញុំមានប៉ុណ្្នឹងខ្ញុំមិនអាចទិញបាគូសុនឬក៏បាគូការដើម្បីធ្វើការ activate និងធ្វើការធ្វើជាបាគូបានទេអញ្ចឹងក្នុងវីដេអូនេះខ្ញុំបង្ហាញប៉ុណ្្នឹងហើយចំពោះអ្នកដែលចង់លេង Izzet item ប៉ុណ្របស់ខ្ញុំគឺយើងត្រូវការចំណាយប៉ុណ្្នឹងអានេះខ្ញុំបញ្ជាក់ម្សាទៀតគឺខ្ញុំអត់បូក item ដាក់ stone ចូលទេគឺខ្ញុំគិតតែ stone ហើយនឹងការញាត់ stone ចូលអូខេអរគុណអ្នកនរគ្នាតែងតែ support ដល់ channel របស់ខ្ញុំបាយបាយ